ហួចិតផឹកស៊ីជុំគ្នាដល់ពេលស្រវឹងប្តីបីប្រពន្ធចូលក្នុងបន្ទប់ជាមួយគ្នាស្រាប់តែប្រកឡើងប្រពន្ធប៉ណ្ដឹងសមត្ថកិច្ចឲ្យចាប់ប្តីតែម្ដងដោយសារតែប្តីប្រពន្ធមួយគូបានព្រមព្រៀងលែងលះគ្នាដាច់ស្រេចតាមផ្លូវច្បាប់ លោកពីខែក្រោយមកស្រាប់តែបរោះអតីតជាអតីតប្តីបានលបួងនារីជាប្រពន្ធរហូតស្រវឹងស្រាជោគជួងរួចនាំទៅរំលោភបានសម្រេចទៅដល់ពីលើក្នុងមួយយប់ក្រោយកើតហេតុស្ត្រីរងគ្រោះកើតទុក្ខមិនសុខចិត្តបានធ្វើដំណើរមកដាក់ពីបណ្ដឹងឲ្យសមត្ថកិច្ចជួយអន្តរាគមន៍កាលពីវេលាម៉ោង10:30នាទីព្រឹក នារីរងគ្រោះមានឈ្មោះតផចអាយុ31ឆ្នាំមុខរបរបុគ្គលិកក្រុមហ៊ុនមានកូនស្រីម្នាក់អាយុ3ឆ្នាំស្នាក់នៅបឹងកេងកងទី3ខណ្ឌបឹងកេងកងចំណែកអតីតប្តីឈ្មោះសំភិរមអាយុ31ឆ្នាំមុខរបរសន្តិសុខឯកជនហាងកន្លែងកើតហេតុខាងលើមានស្រុកកំណើតនៅស្រុកកំពង់រោខេត្តស្វាយរៀងស្ត្រីរងគ្រោះបានឲ្យដឹង ទីថាមុនពេលកើតហេតុនាងបានទៅផឹកស្រាជាមួយមិត្តភក្តិម្នាក់នៅហាងផឹកស៊ីមួយកន្លែងលុះមួយសន្ទុះក្រោយមកស្រាប់តែអតីតប្តីនាងមកសុំផឹកស៊ីជាមួយហើយចេះតែបង្ខំនាងឲ្យលើកដាច់លើកដាច់រហូតនាងស្រវឹងជោគជួមតែអតីតប្តីនាំនាងឡើងបន្ទប់រួចធ្វើសកម្មភាព ចាប់បានសម្រេចរហូតដល់ទៅពីលើក្នុងមួយយប់នោះប្រភពបន្តថាក្រោយមកដោយសារតែនាងឈឺចិត្តស្អិតទ្រូងពេកនិងមិនអាចទទួលយកទង្វើដ៏គម្រួតរបស់អតីតប្តីរូបនេះមិនបានទៅព្រឹកឡើងថ្ងៃទី1ខែមករាឆ្នាំ2022នាងបានធ្វើដំណើរមកដាក់ពាក្យបណ្ដឹងនៅម្ដុំ នៅប៉ុស្តិ៍នគរបាលបឹងកេងកងទី1ដើម្បីឲ្យសមត្ថកិច្ចជួយរកយុត្តិធម៌ឲ្យនាងរកកំហុសឆ្គងនិងពាក្យពេចន៍ដែលមិនសមរម្យសូមមេត្តាខន្តីអភ័យទោសដល់ក្រុមជាខ្ញុំផងសូមកុំភ្លេចជួយចុច Subscribe ក៏ដូចជាចុច Follow Page ម្នាក់មួយដើម្បីទទួលបានវីដេអូថ្មីៗជាច្រើនទៀតសូមអរគុណសូមជម្រាបលា